ទៅយទឹកសម្បត្តិអត់មានយើងទាត់ជើងរបស់បាត់ផងទាត់ជើងក្រោមរបស់ផងអត់តាបាយយ៉ាអាយោចាប់ដាក់ដៃអស់ខំដល់ទៅដល់ទាត់ទៅជើងទាត់ទៅមួយជើងមួយជើងមកប៉ះដៃមកប៉ះដៃទៅក្រោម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 អ្នកអោតតរបស់ប្រគល់ខៀវចូលវាយចូលវាយចូលវាយតាមប្រសិទ្ធិវិទ្យាសាស្ត្រណាទីបានទីអាណាទេឈឺណាចាំហើយដុំឈោទៅគាត់តែផុសទីកន្លែងតាមបងបងចង់តែប្រគល់ទូតាដែរដើរចូលទុកសម្បត្តិបាក់ខោធាក់មួយគាត់ទៅគេបត់ពុះទៅពុះទៅទីអូ
Come on.
ខ្លាំងខ្លាំងនេះមើលចូលចូលទៀតវិញចូលចូលចូលបានហើយនៅចាំទី